គេនិយាយថាពីក្មេងស្រឡាញ់គ្នាម្ដងចាស់កោខ្នងវិញ ស្រឡាញ់ម្ដងទៀតបើងាប់ចោលបាត់ហើយបានអីស្រឡាញ់ទៀត និយាយយាយមួយតាការការការចំណត់ពោតឬក៏ការពេលណាយាយ អូយយាយតាំងពីគុំនេះមកសម័យលន់ណល់យាយយកនៅកូនណាចាំនៅចាតាកូនហ្នឹងហើយ ហឹម តាកូនតែឯងតែឯងធ្វើស្រែនៅកម្លាំងមានឥឡូវធ្វើស្រែឡើងកើតហើយ ចូលកជើនឹងលក់មួយប៉ុន្មានយាយ លោកមួយ8000 7000 5000 6000តាមចឹង2005តាមធ្វើកជើ ហើយបើគេទិញកជើនឹងហើយស្មោះស្នេហ៍ដូចយាយអត់ ស្មណាអើឲ្យស្មោះស្នេហ៍ដូចយាយចឹងទៅទៅស្នេហ៍យាយទៅ សួរមួយមួយយាយការជំនាន់តាហើយយាយនៅស្រឡាញ់គ្នាណាគេសុំស្នេហ៍មុន អូយដល់ណាស្នេហ៍ចាស់ទុំឲ្យរៀបការឲ្យទេ យាយយាយសុំស្នេហ៍តាមុនឬតាសុំស្នេហ៍យាយមុន តាមុន ថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកជួបនៅវត្តមានរបស់លោកយាយកំពុងតែធ្វើនៅបាកាជើឬក៏កាឡោបាទនៅខាងទឹកដីខេត្តកំពង់ឆ្នាំងនេះគេហៅកាជើឬក៏កាឡោមៀបសួរលោកយាយសូមអនុញ្ញាតស្គាល់ឈ្មោះលោកយាយផងយាយមានឈ្មោះដែរយាយ ឈ្មោះតាត យាយតាត ចា យាយតាតកំពុងតែធ្វើអីដែរនេះ បងធ្វើកជើ អូអានេះគេហៅកាជើនៅស្រុកហ្នឹងហ៎ ចា នៅ ចា ស្រុកផ្សេងគេហៅគេអាចហៅអាចបានអីគេខ្លះដែរលោកយាយ ហៅហៅកតាំងខ្លះកជើខ្លះ អូអ្នកខ្លះគេហៅ បើ កតាំង កតាំងអត់មានជើងទេអានេះកជើមានជើង អូកាជើមានជើងកតាំងអត់មានជើងទេ មានជើងទេ បាទហើយសម្រាប់ការធ្វើកាជើឬក៏ធ្វើកតាំងឬក៏ធ្វើកឡោនេះ កឡោហ្នឹង លោកយាយមួយថ្ងៃលោកយាយធ្វើបានប្រហែលដែរទៅ អត់ដឹងថាមួយថ្ងៃបានប្រហែលទេធ្វើម្ដងពុះពុះជាអាស័យអញ្ចឹងពុះស័យដើមដល់អញ្ចឹងអាស័យដើមអញ្ចឹង អូ អាស័យដើមទៅយើងពុះជាល្អិតធ្វើវ័នបងធ្វើជាចំណោមអត់មានចំណោមហាញទេធ្វើជាចំណោម ធ្វើជាចំណោម តាយើងលះឲ្យថាពីរសប្តាហ៍បាន10ហើយ អូពីរសប្តាហ៍បានតែ10ទេ បាន10ទេ ជុះសម្រាប់កាជើកឡោឬក៏កតាំងនេះក្នុងមួយយើងលក់ចេញបានតម្លៃប៉ុន្មានដែរលោកយាយ លុយប្រហែលអានេះដូចថា7000នេះចាអានេះ8000នេះចឹងណាចៅ អូមួយបាន7000ទៅ8000អា ហ្នឹងហើយ នេះយើងលក់ ហ្នឹងហើយ រាយឬក៏គេមកម៉ៅដល់កន្លែង គេ ដែរលោកយាយ ម៉ួយម៉ួយគេយកទៅប៉ោយប៉ែតលើប៉ោយប៉ែតឆប់ហើយលក់រាយ លក់រាយវិញ ចាចា 7000ទៅ8000ណាលោកយាយ 7000 8000 ឥឡូវចង់ដឹងបន្ថែមពាក់ព័ន្ធជាមួយនឹងការធ្វើកាជើកាឡោឬក៏កតាំងនេះដែលគេហៅនៅក្នុងភាសាអ្នកភូមិនៅខាងទឹកដីខេត្តកំពង់ឆ្នាំងអានេះគេធ្វើចេញពីអីដែរលោកយាយដំបងឡើយ ចេញពីអាស័យ អូយកអាស័យមកធ្វើ នោះនោះអាស័យដើម ដំបងគេយកអាស័យដើមវែងនេះមកយកមកជ្រៀកសិនហ្មងលោកយាយ អត់អត់អត់ពុះឲ្យបាត់ ជ្រៀកលិតឲ្យបានយកពុះ បាទពុះបាត់នឹងនឹងអាស័យតានឹងអាស័យនឹង បាទអូពុះបិទទុយទុយចេះ ចា អាទុយទុយនេះគេយកទៅទៅបិទកន្លែងណា បិទឡៃហ្នឹងបិទហ្នឹងបិទមានកបិទហ្នឹង បាទបិទសក់វាសិនឬក៏មិនលោកយាយ អត់សក់វាអត់ដឹងខ្នងដឹង អូ ពោះចឹងពោះចឹង គេសក់ឲ្យដឹងខ្នង ចាំមើ ដឹង លចាំមើល ពុះដឹងអីចឹ ចាំមើ ងទៅ លពុះផាញណា បាទ ចឹងចឹង អូសក់វាចឹងសិន ចឹងចឹងទៅ សក់ ចឹងទៅ សក់ចឹងឲ្យទុយទុយមក ទូទៅពុះចឹងទៅ បាទសក់ចឹងហើយហើយបានយកយកទៅបិទម្តងទៀតដែរលោកយាយ តង់ទៀតទៅយូរណាស់មួយពីរបីត្រឡប់ពីរបីសាងំបាន និយាយ ណា ទៅមិនស្រួលទេនេះគឺជា មិនស្រួលទេ អាជីវកម្មបែបគ្រួសារនិយាយទៅ ចា តនេ គ្រួសារ ពីការងារផងលោកយាយធ្វើផង ធ្វើ គ្រាន់តែរោប្រាក់កម្រៃបានបន្ ធ្វើ ថែ ម បែបធ្វើបន់ធ្វើទៀនតិច បាទ តួចណា ធ្វើ កូន បន់ធ្វើទៀនតិចតួចអញ្ចឹងពុកម៉ែ ហ្នឹង បងប្អូនទាំងអស់គ្នាមិនស្រួលទេណា មិន ទម្រាំ ស្រួលទេ តែបានកជើកឡោឬក៏ល្អី ហ្នឹងហើយ មួយ នេះ មួយមក នេះនេះចា មិនស្រួលទេសក់ផង សក់ បិទ ពុះ ផង ផងអីផង យូរ ហ្នឹងហើយ ណាស់ហើយមួយបានតម្លៃតែ6 7000លុយ 7000 ខ្មែរទេអញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺ បាទ ជា នេះអានេះដាក់ទាំងងួតមួយកឡោ2000មួយ ណអាទូចហ្នឹងបានមួយ2000ទេ 2000ទេ អាទូចនេះគេហៅគេយាយអាទូចនេះ ហៅ គេហៅ កឡោ គេហៅកឡោដែរណោះ កឡោចា បាទអញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺជាសមិទ្ធផលរបស់ខ្មែរយើង ពួកឲ្យមើលចឹងណារបស់ខ្មែរយើងហើយ បាទរបស់ខ្មែរពុះទុយទុយអញ្ចឹងទៅ ទូទូចឹងទៅពួកចឹងណាកូន បាទ ពួកតែដល់ទេអស័យគេទាំងដើមទាំងដើមណាគេមលក់នឹងមួយដើម10000 20000នេះណាកូន បាទ យើងអត់ធ្វើអីយើងចេះរកចឹងទៅ សក់ទុយទុយអញ្ចឹងទៅរហូ ទុយ តដល់យកបានបិទឥឡូវចង់ដឹងបន្តិចលោកយាយពីដំបងឡើងពេលយើងសក់ហើយយើងក្រងអាម៉េចបានបានចេញទៅជារូបរា ត្បា ង ញហើយកូនត្បាញ ត្បាញសិនណោះ ចា ត្បាញហើយបានឡើង ជើងនិយាយដាក់នៅនៅនៅក្នុងតូប តែតម្រាំបានអាជើងក្រោមនេះលោកយាយត្រូវត្បាញមិនខ្លះយូរ អានឹងត្បាញទៅបិទបិទធៀងណោតដាក់អានេះគេដាក់កដាប់អានេះ អូគេដាក់កដាប់ជុំវិញហ្នឹងសិន ចាដាក់កដាប់អានឹងរួចទៅ ឲ្យវាឡើងតួវាជារូបរាង បាត់ជើងស្រាច់ចាដាក់កដាប់រួចបាត់ជើងស្រាច់អានេះ ជួយខ្ញុំឃើញពណ៌ពណ៌មាន កានេះ បាទមានពណ៌ផ្កាឈូកមានពណ៌ត្រួយចេកពណ៌អីហ្នឹងយើងបិទតាមកលៈវា ចាតាមកលៈអត់ទេលៀបលាក់តា អូយើងលាបលាក់ឲ្យมันយកមកក្រងធ្វើ បាទជំនាន់មុនលាបតែលាបតែតែថ្មពិលណាកូន អូលាបតែថ្មពិលទេ ថ្មពិលឥឡូវគេជាម៉ងលាក់លាបលាក់តា លោកយាយទូទៅលោកយាយចាប់ផ្ដើមធ្វើពីម៉ោងប្រហែលដល់ម៉ោងប្រហែល ធ្វើដល់ពេលតនេចឹងពេលបាយដល់បាយ អូពេលបាយសម្រាប់ទៅសល់ពីការងារប៉ុណ្ណឹងយើងធ្វើបន្តទៀតទៅមួយថ្ងៃ បើយប់អស់កម្លាំងដេកទៅបើមានកម្លាំងធ្វើទៅចឹងណាកូន មួយថ្ងៃបានពីអាទិត្យបានប៉ុន្មានពីអាទិត្យបានប៉ុន្មាន មួយអាទិត្យអ៊ំមកធ្វើពីអាទិត្យបាន10 បានតែ10ទេ កន្លះខែ អូកន្លះខែបានតែ10ទេ ដើរទៅប៉ុនទៅទៀនណាទៅអត់ទៅ បាទលក់ចេញបបហ្នឹងបានប្រហែល6 70000ទេកន្លះខែណោះ 60000នេះចាំ បាទ តាម អញ្ចឹងទៅ ចឹងណា ថ្ងៃបើសាច់ធ្វើ អត់មាន សរុបទៅបានប្រហែល10000អីណោះ អត់បានទេ អត់បាន10000ទៀត ទេ អូ បាន10000ទេកូន បាទជុំពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹង យ៉ា កុំភ្លេច បានណាណាមួយអើយ បាទគួចគ្រប់ត្រូលបាទជួយគ្រប់ត្រូលនៅ អានេះពុះនេះពុះ ផលិតផលខ្មែរឥឡូវឃើញ ហ្នឹង លោកយាយកំពុងតែពុះនេះ អូយបើឃើញអាស័យចង់ឃើញអាស័យស្អីហ៎ បាទអាស័យនៅនោះមានទៀតអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាតម្រាំតែបានមួយមួយមិនស្រួលទេមួយអាទិត្យ ណាស់ ពីរអាទិត្យបាន4 10ហើយលក់បានតែត្រឹម1 7000ទេបើសរុបទៅមួយថ្ងៃលោកយាយបានកម្រៃប្រហែលជា10000អីហ្នឹងមិនដល់10000 មក មក ទេ បាទ អាណា អញ្ចឹងហើយ យើងថាចេះរួចមួយអា7 7000ថាមនុស្សគឺថាមិនធ្វើមួយសង្ហាច់មួយទេណាកូនគឺថាធ្វើមួយថ្ងៃយើងត្បាញអញ្ចឹងទៅ4 5ទៅដល់ថ្ងៃក្រោយត្បាញទៀត4 5អញ្ចឹងទៀតទៅគ្រប់ទៅយើងវត្តយើងដាក់ភ្នែកទៅអ៊ំប្រចាំដាក់ភ្នែកអញ្ចឹងទៅណានឹងហៅភ្នែកវានេះនឹងហៅភ្នែកអញ បាទ ហ្នឹង អូឥឡូវនេះគេហៅភ្នែកដល់យាយ ភ្នែកហើយ បាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគ្រប់គ្រងនៅផលិតផលខ្មែរដែលស្នាដៃរបស់លោកយាយផ្ទាល់ ហ្នឹងហើយ ព្រោះថាមិនងាយទេធ្វើដោយដៃតម្រាំតែបានមួយមួយ មួយ ពុកម៉ែបងប្អូនទាំងអស់គ្នា ទេ មិនស្រួលទេត្រូវសក់អាស័យ ស ផង ក់អាស័យ ត្រូវ ពុះ បិទ ផង ផងពេលខ្លះមុតដៃពេលខ្លះឈាមដៃឈាមអីចឹងទៅ ជើង ហើយអានេះជារបស់ខ្មែរយើងដែលធ្វើពីស្នាដៃកូនខ្មែរបងប្អូនឃើញហើយថាពេលដែលយកទៅប្រើទៅនឹកឃើញដល់អនុស្សាវរីយ៍នឹកឃើញដល់ការក្រង ចឹង មិន ចឹងហើយកូន បាទស្អាតមែនទេដល់ពេលយើងមើលចឹងបានដឹងថាទឹកដៃធ្វើពីដៃកូនខ្មែរវិញស្អាតហ៎ ស្អាតណាស់ ហើយលោកយាយទាំងអស់ហ្នឹងក្នុងការធ្វើយើងធ្វើបានពីរូបភាពអីគេខ្លះពាក់ព័ន្ធជាមួយនឹងឧបករណ៍នេះគេហៅបានអីគេខ្លះ អត់ទេកូនធ្វើម៉េច បាទយើងធ្វើហ្នឹងឲ្យបានអីគេខ្លះវាមានដូចជាល្អីដូចជាកញ្ អត់ទេ ឆេ ធ្វើតែអញ្ចឹងអត់ចេះធ្វើអីទេអត់ចេះធ្វើធ្វើតែកញ្ជើចឹងហ្មង ធ្វើតែកាជើហ្នឹងទេណោះ ហើយកឡោចេះហ្មង អូកាឡោហើយកញ្ជើ កូនកូនធ្វើទេខ្ញុំអត់ធ្វើទេព្រោះអីវាឈ្ងោកចឹងងប់ឡើងវិលចា អូអញ្ចឹងបាននេះយើងធ្វើតែកាជើនេះទេ ធ្វើតែកាជើទេ តែកាជើនេះចង់ដឹងថាលោកយាយធ្វើប៉ុណ្្នឹងឬក៏មានអាធំជាងហ្នឹងដែរ មានមានអាធំ អស់ទំហំអស់ទំហំធំជាងគេប៉ុណ្ណា តាមចៅនឹងមានដែរបើអត់ដែរបានអមអត់ធ្វើទេ និយាយទៅអាធំជាងគេប៉ុណ្ណា យាយធ្វើប៉ុណ្ណាអត់45 និយាយទៅធំជាងគេទំហំរហូតដល់45 ចាចា អា 45 ប៉ុណ្ណេះមុខប៉ុន្មានយាយ មុខមិន20ជាង អូ អា មុខ នឹង20ជាង មុខ20ជាងទេអញ្ចឹង ចា ពុកម៉ែបងប្អូនទាំងអស់គ្នាមិនស្រួលប្រហែលទេណា អត់ ក្នុងការធ្វើជាមួយនឹង ស្រួលទេជួយ បើ ទិញ កាជើល្អីឬក៏បើគេហៅថានេះហៅបានមួយទៀតអីគេខ្ញុំភ្លេចទៀតទេយាយ ហៅតែកាជើ កាជើនឹងតែ ជើ ម្ដង ហ្មង ពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគ្រប់គ្រងជាមួយនឹង របស់ខ្មែរ កាជើ ផង ល្អី ជួយទិញ ផងខ្មែរផងឥឡូវចង់ឲ្យលោកយាយប្រកាសតិច ចា ពាក់ព័ន្ធមួយ ជួយ លេខទូរស័ព្ទយាយ ចា បងប្អូនរបស់យើងគាត់មើលហើយក៏លោកគាត់ចង់ជួយគ្រប់គ្រងផលិតផលខ្មែរទេមកលេខលោកយាយតាមលេខប៉ុន្មាន ត12 43 08 32 បាទអរគុណច្រើនចឹងពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេច Telegram ក៏មានដែរ បាទមាន Telegram ទៀតចឹងពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគ្រប់គ្រងនៅផលិតផលរបស់ខ្មែរ នេះតន់ថ្ម កាជើឬក៏ល្អីនេះធំធំហ្នឹងបងប្អូននេះ នឹងនឹងនឹង មុខនេះអត់អត់តន់ត្បាញរួចទេអញ្ចឹងបងប្អូនទាំងអស់គ្នា អំពុះពុះវ៉ាន់ខ្វះវ៉ាន់ បាទតែចង់បានជាមួយនឹងកាជើល្អីរបស់ស្នាដៃអ្នកនៅទឹកដីខេត្តកំពង់ឆ្នាំងណា ចា ជួយគ្រប់គ្រងទាំងអស់គ្នាលេខទូរស័ព្ទខ្ញុំដាក់លើហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគ្រប់គ្រងផលិតផលខ្មែរយើងប្រើផលិតផលក្នុងស្រុកកុំប្រើផលិតផលនាំចូលអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងចង់បានជាមួយនឹងផលិតផលខ្មែរកុំភ្លេចគ្រប់គ្រងទាំងអស់គ្នាណាស្នាដៃកូនខ្មែរហើយណាមួយវិញទៀតយើងគ្រប់គ្រងនៅផលិតផលខ្មែរអរគុណច្រើនជំរាបលា